សួស្តីបាទខ្ញុំមានសុផុនជាគ្រូសាស្ត្រសិក្សានៅសាលាគ្រូកសលនិងវិកតកាខេត្តបាត់ដំបងខ្ញុំរស់នៅភូមិភ្នំបត់ភូមិស្រីក្រាំងស្រុកមូលស្រីខ្ញុំជាយុវជនម្នាក់ដែលបានជាប់អាហារូបករណ៍នៅក្នុងកម្មវិធីយុវជនដើម្បីការអភិវឌ្ឍដែលបង្កើតឡើងដោយអង្គការពុទ្ធិកុមារជុំវិញកម្មវិធីនេះខ្ញុំបានទទួលចំណេះដឹងជាច្រើននិងទទួលបានបញ្ចប់ថវិកា ចំពោះចំណេះដឹងទាំងនេះខ្ញុំបានសិក្សាទៅលើវិទ្យាជីវៈមួយចំនួនដែលទាក់ទងទៅនឹងកម្មវិធីកុំព្យូទ័រដូចជាWord, Excel, PowerPoint ហើយមួយទៀតគឺជំនាញកសិកម្មដែលរៀនអំពីការធ្វើជីកំប៉ុស្តនិងការបណ្តុះទឹកចម្បានជំនួសការបណ្តុះការធ្វើជីកំប៉ុស្តនេះខ្ញុំបានទទួលចំណេះដឹងដូចជារឿងបាច់ប្រើប្រាស់ថវិកាទៅពេញជីគីមីហើយ ជីងប៉ុស្តនេះបានផ្ដល់បានធ្វើឲ្យដំណាំរបស់យើងមានលក្ខណៈល្អខ្ញុំបានទទួលទិន្នផលខ្ពស់សម្រាប់ការធ្វើដំណាំមួយចំនួនហើយចំពោះទិន្នផលនេះខ្ញុំបានយកវាទៅលក់ហើយផ្ដល់បានជាកម្រៃពេញមួយសម្រាប់គ្រួសាររបស់ខ្ញុំសប្តាហ៍នេះខ្ញុំរស់នៅជាមួយម្ដាយឪពុករបស់ខ្ញុំគាត់ជាកសិករហើយនៅពេលដែលចំណេញពីការធ្វើស្រែគាត់បានធ្វើជាជាងសំណង់ ចំពោះកញ្ចប់ថវិកាដែលខ្ញុំទទួលបានពីគម្រោងកម្មវិធីយុវជនដើម្បីការអភិវឌ្ឍនេះខ្ញុំបានយកទៅចំណាយទៅលើការសិក្សារបស់ខ្ញុំមួយចំនួនដូចជាការទិញសម្ភារៈសម្រាប់ការសិក្សាហើយមួយរយៈពេលខ្លីនេះខ្ញុំកំពុងតែជួបការសិក្សាដូច្នេះត្រូវការចំណាយច្រើនទិញសម្ភារៈសម្រាប់យកទៅកម្មសិក្សាជួបជាមួយនឹងសិស្សានុសិស្សនៅកម្មសិក្សា ចំពោះគោលបំណងទៅអនាគតរបស់ខ្ញុំខ្ញុំចង់ក្រាក្រាយជាគ្រូបង្រៀនដ៏ល្អម្នាក់សម្រាប់សង្គមកម្ពុជាយើងសព្វថ្ងៃហើយជំវិញការបង្រៀននេះខ្ញុំតែងតែសង្ឃឹមថាខ្ញុំនឹងអាចប្រើប្រាស់បានច្រើនហើយបង្កើតនៅមុខរបរទី2ខ្ញុំធ្វើចង់ក្លាយជាអ្នកជំនួយម្នាក់ចុងក្រោយនេះខ្ញុំសូមអរគុណដល់អង្គការពុទ្ធិកុមារនិងអង្គការអុកគ្រីដែលបានបង្កើតនូវកម្មវិធីយុវជនដើម្បីការអភិវឌ្ឍហើយបានផ្តល់ជំនួយជាថវិកាសម្រ
ខ្ញុំមានសង្ឃឹមទៅថ្ងៃអនាគតហើយខ្ញុំនឹងបដិញ្ញាថានឹងខំរៀនសូត្រហើយធ្វើជាគ្រូបង្រៀនល្អម្នាក់ដើម្បីជួយអភិវឌ្ឍប្រទេសជាតិយើង